ហើយដួសបាយអាខ្នាងប៉ុណ្ណឹងវាស៊ីមកចែកហ៎ អូយឯងធ្វើមិនបើបាយហីស៊ីលិតលិតហ៎ បាទម៉ែ មកខ្នាងពូដួសខឲ្យណាក្មួយ ពុកខ្ញុំចង់ស៊ីខ អីអាបើចឹងហូបត្រីវិញណា ពុកខ្ញុំចង់ស៊ីត្រី អេឯងអាកូនចង់ស៊ីដែរមិនដួសឲ្យកូនណាដួសឲ្យតំណដតី ឯងណាអាខ្នាងនេះវាទៅមិននៅខ្ញុំខ្លាចវាមិនហ៊ានលូកដួសហ្នឹងណាទៅបានខ្ញុំដួសឲ្យ ខ្លាចមហូបធ្វើមើលតែមហូបហ្នឹងខ្លាចអាសង្ហាយកខថែមមកកូន យកដល់ម៉ែ អើយ ហេហើយមហូបហ្នឹងគិតស៊ីតែ2នាក់ម៉ែកូនហ្នឹងទេអត់មានឲ្យគេស៊ីខ្លះទេ ខ្ញុំវាខ្លាចសង្ហាស៊ីចែនហ្នឹងណា មែនតាម៉ែថ្ងៃហ្នឹងខ្ញុំចង់ស៊ីច្រើន អញ អត់អីទេពូខ្ញុំចូលចិត្តស៊ីបាយតេស៊ីមួយមហូបខ្ញុំអត់ចូលចិត្តទេ អាខ្នាង អត់អីទេពូ ជួយញ៉ែ ពងប្រាប់អញថាយើងនៅជាមួយគេត្រូវតែចេះជួយធ្វើការងារគេគេឲ្យបាយយើងហូបយើងจะពាក់គុណគេហើយអញ្ចឹងអញត្រូវតែជួយការងារពូមីងអញឲ្យបានច្រើន អាសង្ហាអើយអាសង្ហាអាសង្ហា មករកអាសង្ហាមែនអាសង្ហាវាអត់នៅផ្ទះទេ ហើយណាកាហ្នឹងមិនមែននៅផ្ទះអាសង្ហា អូខ្ញុំគឺជាបងប្អូនចដូនមួយអាសង្ហាមានឈ្មោះថាអាណាងហើយយើងជាមិត្តភក្តិអាសង្ហាមែនបើមិត្តភក្តិអាសង្ហាចូលមកអង្គុយចាំវាសិនមកតិចទៀតវាមកហើយ អឺ